Good evening everyone សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel YouTube វាសនាត្រីខ្ញុំបាទឈ្មោះវាសនាជាគ្រូបង្រៀននៅវិទ្យាល័យហ៊ុនសែនលោកវាសហើយថ្ងៃនេះផងដែរខ្ញុំចង់បង្ហាញអំពីរបៀបនៃការប្រើប្រាស់ first conditional ដែលយើងបកប្រែជាភាសាខ្មែរថាប្រយោគលក្ខខណ្ឌទី1ចឹងថ្ងៃនេះយើងនឹងសិក្សាទៅលើប្រយោគលក្ខខណ្ឌទី1ថាតើវាមានទម្រង់បែបណាហើយនៅក្នុងលក្ខខណ្ឌហ្នឹងគេប្រើវានៅក្នុងលក្ខខណ្ឌបែបណាចឹងយើងនឹងចូលទៅសិក្សាទាំងអស់គ្នា Okay let's go អូខេប៉ុន្តែមុននឹងចូលសិក្សាស៊ីជម្រៅទៅលើប្រយោគលក្ខខណ្ឌទី1នេះខ្ញុំចង់បង្ហាញបងប្អូនទាំងគ្នានៅប្រយោគមួយចំនួនខាងក្រោមតោះ If you go to school you'll see our teacher there ប្រសិនបើអ្នកទៅសាលារៀនអ្នកនឹងជួបគ្រូរបស់ពួកយើងនៅទីនោះឬក៏យើងអាចត្រឡប់ប្រយោគហ្នឹងប្រយោគខាងក្រោយមកដាក់ខាងមុខវិញក៏បានដែរយើងបានប្រយោគថ្មី you'll see our teacher if you go to school អូខេពួកយើងអ្នកទាំងអស់គ្នានឹងជួបគ្រូរបស់ពួកយើងប្រសិនបើអ្នកទៅសាលារៀនចឹងប្រយោគហ្នឹងឆ្លាស់មិនក៏នៅអត្ថន័យដដែលណាពីប្រយោគខាងលើហ្នឹងអត្ថន័យវាដដែលគ្រាន់តែថាខុសទម្រង់វេយ្យាករណ៍គឺកាត់ដោយcomma តែប៉ុណ្្នឹងឯងប្រយោគទី3 if you don't study hard you will fail the exam ប្រសិនបើអ្នកមិនប្រឹងប្រែងរៀនអ្នកនឹងប្រឡងធ្លាក់ឬក៏លើក you will fail the exam if you don't study hard អ្នកនឹងប្រឡងធ្លាក់ប្រសិនបើអ្នកមិនប្រឹងប្រែងរៀនចឹងដូចគ្នាណាដោយប្រយោគទី1និងទី2ប្រយោគទី3ទី4ស្ដែងដូចគ្នាគឺគ្រាន់តែលើក if clause ទៅដាក់ខាងមុខនិងខាងក្រោយតែប៉ុណ្្នឹងឯងប៉ុន្តែនៅពេលដែល if clause នៅខាងមុខវាកាត់ទៅដោយ comma អូខេឥឡូវយើងចូលមកប្រយោគទៀតតែជាប្រយោគសំណួរ What will you do today if you are free តើអ្នកនឹងធ្វើអ្វីថ្ងៃនេះប្រសិនបើអ្នកទំនេរឬក៏ប្រយោគហ្នឹងវាលើកត្រឹម if មកដាក់ខាងមុខវិញអញ្ចឹងគឺកាត់ដោយ comma មួយអញ្ចឹង if you are free what will you do ប្រសិនបើអ្នកទំនេរអ្នកនឹងធ្វើអ្វីអូខេអញ្ចឹងប្រយោគនោះឆ្លាស់ទៅឆ្លាស់មកតែមួយគ្រាន់តែថានៅពេលដែលយើងដាក់ if clause នៅខាងចុងប្រយោគអញ្ចឹងវាអត់កាត់ដោយ comma ប៉ុន្តែនៅពេលដែលយើងដាក់ if clause នៅខាងដើមអញ្ចឹងវាកាត់ដោយ comma អញ្ចឹងគ្រាន់តែចំណាំប៉ុណ្ណឹងចឹងយើងនឹងចូលទៅសិក្សាបន្ថែមនៅក្នុងទម្រង់ខាងក្រោមបន្តទៀតដើម្បីឲ្យយើងស្គាល់អំពីទម្រង់ផងស្គាល់អំពីការប្រើប្រាស់របស់ទម្រង់នឹងផងក៏ដូចជាស្គាល់អំពីការប្រើប្រាស់នៃប្រយោគទាំងមូលថាតើប្រយោគហ្នឹងគេប្រើប្រាស់នៅក្នុងលក្ខខណ្ឌអីគេចឹងយើងនឹងចូលទៅសិក្សាទម្រង់ទាំងអស់គ្នា Okay look at the form everyoneចឹងយើងក៏លេខទៅមើល form ទាំងអស់គ្នាមកប្រយោគខាងលើជាឧទាហរណ៍ណា You will pass the exam if you study hard អ្នកនឹងប្រឡងជាប់ប្រសិនបើអ្នកប្រឹងប្រែងរៀនចឹងកន្លែងហ្នឹងធម្មតាប្រយោគនីមួយវាមាន element ឬក៏ component របស់វាមានផ្នែករបស់វាណាដែលយើង combine ទៅវាមានអូខេប្រធានបទប្រធានកិរិយាសព្ទឬក៏កម្មបទអីចឹងមកតើឥឡូវយើងមើលទៅលើពាក្យ you ឡើយហ្នឹងគឺអត្ថន័យពាក្យ you ហ្នឹងគឺស្មើនឹង subject អូខេវាជា pronoun ដែលតួនាទីរបស់វាដាក់តួនាទីជា subject ប្រធានបន្ទាប់មក will បូកជាមួយនឹង will subject plus will បូកជាមួយនឹង will party exam អាហ្នឹងជា passive verb ណាអញ្ចឹងកន្លែងចុចដែលខ្ញុំដាក់នេះខ្ញុំចង់សំដៅថាកិរិយាសព្ទមួយចំនួនហ្នឹងវាត្រូវការកម្មបទរបស់វាហើយកិរិយាសព្ទមួយចំនួនទៀតវាអត់ត្រូវការកម្មបទទេអញ្ចឹងបានខ្ញុំដាក់ចុចខ្ញុំអត់ដាក់ object ទេណាដោយសារកិរិយាសព្ទខ្លះត្រូវការ object កិរិយាសព្ទខ្លះអត់ត្រូវការហើយបន្តមកទៀតបូកជាមួយនឹង if អូខេបូកជាមួយនឹង you subject បន្តមកបូកជាមួយនឹង study អាហ្នឹងដូចគ្នាណាពាក្យខ្លះកិរិយាសព្ទខ្លះវាត្រូវការ modifier ផ្សេងអូខេដើម្បី modify វាឬក៏ឆ្លាស់មកវិញយើងយក if ខាងចុងហ្នឹងយកមកដាក់ខាងមុខវិញ if clause ដាក់ខាងមុខប្រយោគវិញដែលកាត់ទៅដោយ comma if you study hard you will pass the exam
chẳng nhưng tiền chỉ rụp môn á chỉ tiền chỉ tùm rung bảo vệ má cứ if nơi tại chỉ if đỡ đáy you cứ chỉ subject study verb ok hay năng bột năng chỉ môi năng hát chỉ modify hỏi complete nè khăm mà nó về if nơi khang một ví dụ nè ok bởi vì cho nó cái đào ví dụ anh năng bạch cắt về đây hai bắt đầu mà you bột chỉ môi năng will bột chỉ môi năng past verb ok chẳng này cứ chia tùm rung rồi bỏ first conditional đại phone ai vô tới anh vọt bàn đại vô tôi tới cái price chỉ môi năng will nè modal verb rồi bỏ first conditionalประโยคละคันที่មួយគេប្រើ will អូខេហើយមានទម្រង់បែបហ្នឹងណាហើយជាទូទៅគេគេប្រើ will ដែលយើងដឹងជាទូទៅគេប្រើនៅក្នុង future មែនទេ future អនាគតហើយខាងក្រោយ if ហ្នឹងអញ្ចឹងនៅក្នុង result clause you will ហ្នឹង result clause ហ្នឹងគេបញ្ចូល will ហើយ auxiliary verb ឬក៏ modal verb will ប៉ុន្តែនៅក្នុង if clause វិញគេប្រើកាល present អូខេធម្មតាឃើញទេ present ធម្មតា will គឺជា modal verb អូខេគេប្រើ will ហើយ modal verb មួយចំនួនទៀតក៏យើងអាចប្រើបានដូចជា can អូខេ might អូខេ something else a lot that you can use in first conditional តែបើយើងអាចប្រើប្រាស់នៅក្នុង first conditional ហ្នឹងបានដូចជា will shall អូខេ may or might can អូខេតែយើងអាចប្រើប្រាស់បានអញ្ចឹងយើងសិក្សាទៅលើទម្រង់នេះហើយយើងចូលទៅសិក្សាទៅលើការប្រើប្រាស់របស់វានឹងមិនណាតើគេប្រើ first conditional នៅពេលណាតើគេប្រើប្រយោគលក្ខខណ្ឌទី1ហ្នឹងនៅពេលណាណា used it used to show or express what's possible to happen វាត្រូវបានគេប្រើប្រាស់ដើម្បីបង្ហាញនៅអ្វីដែលអាចឬក៏ទំនងនឹងកើតឡើងឬក៏គេប្រើពាក្យ key term សំខាន់មកគឺ possibility ចឹងចំណាំណាយើងប្រើ first conditional គឺសម្រាប់លក្ខខណ្ឌណាមួយដែលទំនងជាអាចកើតឡើងបានអូខេម្ដងទៀតយើងប្រើប្រយោគលក្ខខណ្ឌទី1គឺសម្រាប់បង្ហាញនៅអ្វីដែលអាចឬក៏ទំនងនឹងកើតឡើងអូខេឥឡូវឧទាហរណ៍ណាឧទាហរណ៍មួយចំនួន if she has your phone numbers she call you ប្រសិនបើនាងមានលេខទូរស័ព្ទរបស់អ្នកនាងនឹង call ទៅរកអ្នកឯងជាងប្រហែលជាវាអាចកើតឡើងលុះត្រាតែនាងមានលេខទូរស័ព្ទហ្នឹងអាច call ទៅបាន 2 he will take your side if you have enough documents គាត់នឹងនៅខាងអ្នកឬក៏កាន់ជើងអ្នកណា take someone side take your side ប្រសិនបើអ្នកមានឯកសារគ្រប់គ្រាន់អូខេ number 3 if you drive without helmet police will find you ប្រសិនបើអ្នកបើកបរដោយគ្មានមួកសុវត្ថិភាពប៉ូលីសនឹងផាកពិន័យអ្នកអញ្ចឹងពាក្យ fine មានន័យថាផាកពិន័យអូខេ 4 if it rains today I won't be able to join your wedding ប្រសិនបើវាភ្លៀងថ្ងៃហ្នឹងខ្ញុំប្រហែលឬក៏នឹងមិនអាចទៅចូលរួមពិធីអូខេអាពាហ៍ពិពាហ៍របស់អ្នកបានទេអាហ្នឹងគ្រាន់តែជាការគ្រាន់តែជាការគម្រោងទុកដែលវាអាចនឹងកើតឡើងឬក៏ជាការគ្រោងទុកដែលវាអាចនឹងកើតឡើងបើសិនជាភ្លៀងគាត់និយាយថាគាត់មិនអាចទៅចូលរួមពិធីជប់លៀងនេះអញ្ចឹងចំណាំណា for conditional គឺគេប្រើសម្រាប់លក្ខខណ្ឌមួយដែលទំនងនឹងកើតឡើងអូខេបើភ្លៀងគឺអត់ទៅទេប៉ុន្តែបើអត់ភ្លៀងគឺទៅធម្មតាជាងវាទំនងនឹងការឡើងដែលយោងទៅតាមផុសតាងឬក៏ហេតុអីមួយដែលគេនិយាយពីយោងហ្នឹងណាអូខេអញ្ចឹងយើង note មួយចំនួនដូចជាពាក្យ she'll មកពីពាក្យ she will អូខេ want មកពីពាក្យ will not អូខេតើឥឡូវយើងចូលមកដល់ការធ្វើលំហាត់
ចឹងខ្ញុំមាន5លំហាត់នៅទីនេះហើយបងប្អូនអាចមើលហើយឬក៏អាចកត់កន្លែងណាមួយសម្រាប់សិក្សា note វាណាចឹងទី1 Dara will the party tonight if there's not a rain here ចឹងក្នុងចម្លើយទាំង4 A B C និង D ហ្នឹងចម្លើយមួយណាជាចម្លើយត្រឹមត្រូវណា A join B join C joins D joining ចឹងពាក្យហ្នឹង join ហ្នឹងគ្រាន់តែថាគេប្រើនៅក្នុងប្រភេទកាលផ្សេងគ្នាយើងដឹងថា for conditional ហ្នឹងប្រើនៅក្នុងកាលមួយណាណាតែឥឡូវយើងបន្តទៀត If people don't accept the election result there will a demonstration ចឹងយើងមាន A has B had C have D having let's go on number 3 if she the exam I'll give her a present ប្រសិនបើនាងប្រឡងជាប់ខ្ញុំនឹងឲ្យឬក៏ផ្ដល់ឲ្យនាងនៅកាដូមួយ A passed B passed C passing D passes ចឹងក្នុងចម្លើយទាំង4ហ្នឹងមួយណាជាចម្លើយត្រឹមត្រូវតោះទី4 I'll see you tomorrow if I free ចឹង A ខ្ញុំនឹងជួបអ្នកនៅថ្ងៃស្អែកប្រសិនបើខ្ញុំទំនេរ A aim B have C is D are តោះឥឡូវយើងមើលទៅលើ number 5 if Chitra to Siem Reap he'll be able to see Angkor Wat temple ប្រសិនបើតារាChitraទៅសៀមរាបគាត់នឹងបានឃើញឬក៏គាត់អាចឃើញAngkor Wat ប្រាសាទ Angkor Wat ណាចឹង A go B went C going D goes ចឹងមួយណាជាចម្លើយត្រឹមត្រូវចឹងខ្ញុំទុកពេលឲ្យ1នាទីសម្រាប់គិតហើយឬក៏សម្រាប់ឆ្លើយគិតឲ្យឆ្លើយរយៈពេលអូខេ1នាទី Okay, are you ready? ធ្វើហើយនៅតោះឥឡូវខ្ញុំនឹងផ្ដល់ដងមួយណាចឹង exercises ទី1ហ្នឹង Dara will the party tonight if there's not rain there Dara នឹងចូលរួមពិធីជប់លៀងយប់នេះប្រសិនបើគ្មានភ្លៀងចឹងពាក្យ join ed ហ្នឹងដែលគេប្រើនៅក្នុងអតីតកាលមែនទេ B join ហ្នឹងគេប្រើនៅក្នុង present បច្ចុប្បន្នហើយនឹង join មាន A ហ្នឹងក៏បច្ចុប្បន្ន joining ហ្នឹងគេប្រើនៅក្នុង continue ប៉ុន្តែទៅតាមទម្រង់របស់វាដែលក្រោយពី will មកយើងប្រើកិរិយាសព្ទធម្មតាអញ្ចឹងអត់មានថែមអីមែនទេអត់មានថែម ed អត់មានថែម s អត់មានថែម ing អីក្រោយ will អញ្ចឹងជាកិរិយាសព្ទធម្មតាអញ្ចឹងចម្លើយ B អូខេតោះ number 2 If people don't accept the election result, there will a demonstration. ប្រសិនបើប្រជាជនមិនទទួលយកលទ្ធផលនៃការបោះឆ្នោតនឹងមានបាតុកម្មមួយជាង A has B had C have D having ជាង D ហ្នឹងក៏ជា present continuous ដែរជាការ continue ប៉ុន្តែទៅតាមទម្រង់នៅខាងក្រោយ will គឺប្រើកិរិយាសព្ទធម្មតាចឹងចម្លើយទី2នេះគឺជាចម្លើយ C ណាដោយសារគេប្រើកិរិយាសព្ទដើមធម្មតាហ្នឹងអត់ប្រើ has លុះត្រាតែប្រើជាមួយនឹង he she it មែនទេអូខេ number 3 if she the exam I give her a present ចឹងយើងដូរនៅក្នុង if clause ម្ដងណា if clause គេប្រើការរបស់វាអីគេណា A pass B passed C passing D passes ចឹង B អានឹង C ខុសហើយដោយសារគេអត់ប្រើ
B និង C ហ្នឹងជាទម្រង់អតីតកាលនិងទម្រង់កំពុងបន្តដែលខុសពីទម្រង់របស់យើងដែលធ្លាប់រៀនណាអញ្ចឹងនៅសល់តែ A ហើយនិង D យើងជំរុះវាមកចម្លើយហ្នឹងជំរុះ A និង D តើចន្លោះហ្នឹងគួរដាក់មួយណាយើងក៏លេខទៅមើល subject របស់វាគឺ she មែនទេអញ្ចឹងកាលណា subject she អញ្ចឹងរាល់កិរិយាសព្ទដែលប្រើជាមួយនឹង she ត្រូវតែថែម s es ឬក៏ change y ទៅ ie es អញ្ចឹងចម្លើយត្រឹមត្រូវគឺចម្លើយ D អូខេទី4 I'll see you tomorrow if I'm free I free អញ្ចឹងនិយាយទៅ free វាជាគុណនាមមែនទេគុណនាមអញ្ចឹងគេអត់ប្រើជាមួយនឹងកិរិយាសព្ទ action verb ទេអញ្ចឹងគេប្រើជាមួយនឹង state verb ឬក៏ linking verb អញ្ចឹងចម្លើយគឺពាក្យណាដែលគេប្រើជាមួយនឹង I បាន to be ហ្នឹងអូខេអញ្ចឹងមានតែ A មែនអញ្ចឹងជាចម្លើយ A Number 5 if Chitra to Siem Reap he'll be able to see Angkor Wat temple អញ្ចឹង go when going អញ្ចឹងចម្លើយមួយនេះបើ go Chitra subject របស់វាជា third person singular អញ្ចឹងគេត្រូវបន្ថែម a ឬក៏ es ies អញ្ចឹងចម្លើយវាគឺជាចម្លើយ D អូខេOkay, thank you for visiting my channel YouTube ហើយអរគុណផងដែរសម្រាប់ការចូលមកទស្សនានៅchannel YouTube ខ្ញុំបាទវាសនាត្រីហើយដើម្បីទទួលបាននៅវីដេអូជាភាសាអង់គ្លេសជាការបង្រៀនភាសាអង់គ្លេសបន្ថែមទៀតសូមចូលមកកាន់ channel YouTube ខ្ញុំបាទព្រមទាំង subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗដែលពាក់ព័ន្ធឬក៏តាក់ទងជាមួយនឹងការសិក្សាវេយ្យាករណ៍ភាសាអង់គ្លេសបន្ថែមទៀតអញ្ចឹងអរគុណច្រើន Goodbye see you later